បាទគណៈបកសង្គ្រោះជាតិលើកឡើងថារដ្ឋាភិបាលលោកហ៊ុនសែនមិនគោរពនិងអនុវត្តតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យបានពេញលេញដើម្បីផលប្រយោជន៍ជាតិនៅឡើយទេការរីកគុនរបស់គណៈបកប្រជាឆាំងនេះធ្វើឡើងមុនមួយថ្ងៃនៃខួប31ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏ប៉ុន្តែ ಮಂತ್ರಿ ជាន់ខ្ពស់រដ្ឋាភិបាលអះអាងថារដ្ឋាភិបាលបានដាក់ខ្លឹមសារនៃកិច្ចព្រមព្រៀងនេះចូលទៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជារួចទៅហើយ បាទសូមលោកអ្នកស្ដាប់សេចក្តីនៃការព័រមៀននេះរបស់លោកយុនសាមៀនដូចតទៅគណៈបកសង្គ្រោះជាតិបានចែងសេចក្តីថ្លែងការណ៍នៅថ្ងៃទី22ខែតុលាសម្រាប់ខួប31ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយបញ្ជាក់ថា រដ្ឋអូតមកទល់ពេលនេះក្រោមការដឹកនាំរបស់លោកហ៊ុនសែនមានការគោរពនិងអនុវត្តបានពេញលេញនៅគូលការគ្រឹះដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991និងរដ្ឋធម្មនុញ្ញដែលឡាយទីបញ្ហាទាំងនេះមានដូចជាសិទ្ធិមនុស្សសិទ្ធិសេរីភាពរបស់ប្រពន្ធប្រជាធិបតេយ្យសេរីពហុបក នឹងការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ត្រូវបានរដ្ឋាភិបាលកម្ពុជារំលោភបំពានជាបន្តបន្ទាប់ក្រោយពេលរំលាយគណបកប្រឆាំងនៅចុងឆ្នាំ2017សេចក្តីថ្លែងការណ៍ដដែលលើកឡើងថាប្រតិជនដែលជាមជ្ឈមណ្ឌលអតិលេខីកំពុងបង្កើនអតិពលរបស់ខ្លួនលើកកម្ពុជាដោយសារការសាងសង់មូលដ្ឋានកងទ័ពនៅสมุทរៀមខេត្តព្រះសីហនុគណៈបកសង្គ្រោះជាតិបានຈັດតុកសកម្មភាពនោះ គូជការរំលោភបំពានលើអធិក្រិតភាពនិងឯករាជ្យភាពរបស់កម្ពុជាដែលផ្ទុយពីស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមន្ត្រីជាន់ខ្ពស់នឹងជាអតីតតំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលខេត្តសៀមរាបលោកអ៊ុំសំអានថ្លែងថាការដែលលោកខុនសែនភ័យខ្លាចចាញ់ការបោះឆ្នោតគន្លងមកគឺជាមូលហេតុឈានដល់ការរំលោភលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតែធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍ជាតិនិងពលរដ្ឋធุนធ្ងរ ទបបីជាយ៉ាងណាលោកអ៊ុំសំអាងជម្រុញដល់រដ្ឋាភិបាលត្រូវស្ដារលទ្ធិប្រជាធិបតេយ្យតាមរយៈការរៀបចំការបោះឆ្នោតនៅឆ្នាំ2023ដោយបើកផ្លូវឲ្យមានដឹកនាំគណៈបក្សសង្គ្រោះជាតិចូលរួមប្រគួតប្រជែង prom ទាំងលុបចោលសន្ធិសញ្ញាជាមួយបរទេសទាំងឡាយណាតែផ្ទុយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញ ក៏តែថាកិច្ចព្រមព្រៀងហ្នឹងគឺស្លាប់ទៅហើយអត់មានទៀតទេបើថាអីក៏អាចចង់គ្រប់ទៅលើកិច្ចព្រមព្រៀងហ្នឹងបើមិនជាគ្រប់ទៅលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ជត្រូវស្ដារប្រជាបតីនិងការគ្រប់សិទ្ធិមនុស្សនៅកម្ពុជាក៏មិនចង់ការពារបរតិកតីទឹកដីកម្ពុជាយិនក៏ចង់កាត់ដីអាយុនៅដើម្បីអសងគុនយុណដល់យុណបានលឺបន្តពកតាំងពីទស្សវត្សរ៍ទី80ហ្នឹង ឆ្លើយតបទៅនឹងរឿងនេះប្រធានអង្គភិបអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានប្រាប់វិទ្យុអេស៊ីសេរីថារដ្ឋាភិបាលមិនប្រုတ်ពិធីរំលឹកខួប31ឆ្នាំនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនោះទេប៉ុន្តែលោកអះអាងថាស្មារតីនៃកិច្ចព្រមព្រៀងនោះបានដាក់បញ្ចូលនៅក្នុងរដ្ឋធម្មនុញ្ញរួចហើយហើយរដ្ឋាភិបាលកំពុងអនុវត្តដោយផ្ដោតចេញពីការកសាងស្ថិរភាពនិងសន្តិភាពជូនប្រវត្តិ លោកបញ្ជាក់ថាចំណាត់ការលើគណៈបកប្រជាគន្លងទៅគឺជាការអនុវត្តច្បាប់ដើម្បីថែរក្សាសន្តិភាពសង្គមនិងអភិវឌ្ឍប្រជាធិបតេយ្យនៅកម្ពុជាជាស្ម័គ្រដើម្បីនៃទឹកព្រំពៀនសន្តិភាពវិសកម្មបារាំងនឹងយើងបានសហការជុំព្រាត់អភិធម្មដូចរាល់តែការពន្លៃផលហើយយើងនឹងបានធ្វើយ៉ាងហើយណាយើងចាត់ដានអំពីការរដ្ឋាភិបាលឲ្យស្ថេរភាពដើម្បីផោផ្សាយសមវិធិ ទោះ​ណោត​ទៅ​ជា​បញ្ហា​ផល​យាយ​នៃ​ការ​អភិវឌ្ឍន៍​ជីវិត​របស់​យើងអានេះ​យើង​បាន​ស្ទើរ​ហើយហើយ​យើង​នៅ​តែ​បន្ត​តតពត​តាម​រយៈ​កម្ពុជា​កំព្រងទោះបី​ជា​យ៉ាងណាក៏​ឡង​ទៅ​ប្រជាប្រដ្ឋ​ខ្មែរ​ទាំង​ក្នុងនិង​ក្រៅ​ប្រទេសក្រុម​អង្គការ​សង្គម​ស៊ីវិល​ជាតិនិង​អន្តរជាតិលើក​ឡើង​ថាកិច្ច​ប្រំពរៀង​សន្តិភាព​ទីក្រុង​ប៉ារីសមាន​នំ​ឡៃ​ជា​អមតៈហើយ​ប្រៀប​បាន​ទៅ​នឹង​អោវក្រោះ​ការ​ពី​ប្រជាប្រដ្ឋ​ខ្មែរពី​ការ​ឈ្លានពាន​របស់​បរទេសនិង​ជា​មៀគា ព urther ត្រូវការបង្រួបបង្រួមជាតិពួកគេអំពាវនាវដល់ប្រទេសហតាលេខីមួយចំនួនឲ្យទៀមទីឲ្យរដ្ឋាភិបាលលោកខុនសែនគ្រប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យបានពេញលិញដើម្បីបង្រួបបង្រួមជាតិនិងជាប្រយោជន៍ដល់ប្រទេសជាតិទាំងមូលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមេត្រា15ចំណុចកចែងថាកម្ពុជាត្រូវធានាការគោរពសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋ រ so ួមទាំងការគាំទ្រពលរដ្ឋកម្ពុជាធ្វើសកម្មភាពការពារសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានដើម្បីធានាថានយោបាយនិងអំពើប្រព្រឹត្តនៅក្នុងអតីតកាលមិនត្រូវបានអនុញ្ញាតឲ្យវិលត្រឡប់មកវិញជាដាច់ខាតរីឯឯកសារទី2ស្ដីពីបរណភាពទឹកដីនិងអធិបតេយ្យភាពជាត្រង់មេត្រាមួយចំណុចខចែងថាសន្ធិសញ្ញាទាំងឡាយដែលប៉ះពាល់ដល់បរណភាពទឹកដីកម្ពុជាត្រូវលុបចោល ឬអសុពលរភាពនេះពេលនោះប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសក្ការមានប្រសាសន៍ថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅតែសំខាន់សម្រាប់កម្ពុជាក្នុងការយកមុខដោះស្រាយវិបត្តនយោបាយដោយมันអាចបំភ្លេចបានឡើយលោកបន្តថាបបហេតុដើមនៃការកសាងស្មារតីនេះឡើងគឺដើម្បីបញ្ចប់សង្គ្រាមនៅក្នុងប្រទេសហើយខ្មែរគ្រប់និន្នាការទាំងអស់ងាកមកផ្សះផ្សាជាតិបង្រួមបង្រួមជាតិ ដោយការប្រគល់ប្រជែងគ្នាតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ទោះបីជាយ៉ាងណាលោកមឺនឃើញថា31ឆ្នាំកន្លងមកនេះដំណើរកសាងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានថ្កោលចុះជាពិសេសរយៈពេលចុងក្រោយនេះដោយអ្នកនយោបាយគណៈបកប្រឆាំងមួយចំនួនត្រូវបានគេផាត់ចាញ់ពីការបោះឆ្នោតលោកនីសុខាអំពីលមនីដល់រដ្ឋាភិបាលកម្ពុជាត្រូវរៀបចំដំណើរការបោះឆ្នោតឆ្នាំ2023ខាងមុខនេះ ត្រូវគ្រប់តាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីបញ្ជះការរំលោភសិទ្ធិមនុស្សតទៅទៀត បច្ចុប្បន្ននេះវិញសំបីតែភាគីគីខ្មែរយើងមានចំនួនដែលយើងខាតជាអ្នកដែលមាននានិកាមិនស្របឬក៏ប្រឆាំងនឹងរដ្ឋធម្មនុញ្ញគេថាក្រុមគណៈបកមួយចំនួនដែលត្រូវបានរំលាយអតីតគណៈបកសកលជាតិគេថាមិនត្រូវបានអនុញ្ញាតឲ្យចូលរួមនៅក្នុងដំណើរការបោះឆ្នោតទេអ្នកខ្លះមានការជាប់ទោសជាប់ទណ្ឌអីជាដើមបាទនេះយើងមើលឃើញថាយើងមិនទាន់បានអនុវត្តឲ្យបានត្រឹមត្រូវនៅក្នុងស្មារតីបង្រួមបង្រួមជាតិផ្សះផ្សាជាតិដើម្បីងាកទៅធ្វើការបោះឆ្នោតដោយត្រឹមត្រូវនៅពេលខាងមុខនឹងទេបាទ ស្រដៀងនឹងលោកនីសខាដែរគណៈបក្សសង្គ្រោះជាតិក៏បានអំពាវនាវដល់ភក្តីពព្វពាន់ជាពិសេសមកចាស់ហតលីខៃនៃកិច្ចព្រមព្រៀងដែលមានភារកិច្ចធានាចំពោះការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសឲ្យបានពេញលំត្រូវជំរុញឲ្យមានការបដិញ្ញាចិត្តរបស់សហគមន៍អន្តរជាតិដើម្បីស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យរួមទាំងការរៀបចំការបោះឆ្នោតឆ្នាំ2023ខាងមុខឲ្យស្របតាមស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសខ្ញុំយុនសាមៀន ព្រោះជាអសីតរៃប្រធានាទីវ៉ាស៊ីនតោន